ភាពយ៉ាងម៉េចនោះបាទប្រាសដាក់នៅខាងមុខនោះទៀតប្រយើងដាក់នៅខាងមុខនោះទៀតបើនឹងជីវិតបើកខាងភាពយ៉ាងម៉េចទេប្រយើងបាទបណ្ដាលបុកបារាធ្លីបាទបោកបាក់កស្លាប់នៅទីតាំងនៅកន្លែងកើតហេតុនេះតែម្ដងប្រយើងបាទឥឡូវស្លាប់មួយទៀតហើយប្រយើងបាទស្លាប់មួយទៀតហើយបាទសំបញ្ញនោះស្លាប់ដូចបាទ4 5កណីឥឡូវបាទស្លាប់មួយទៀតហើយតាម100ផ្លូវ2004នេះបាទនោះបាទសອບកប់នឹងកលៀតបាទម៉ូតូតែម្ដងបាទនឹងសອບប្រយើងបាទម៉ូតូគាត់ស្គប់2បាទដល់ឲ្យបុកបាទបាក់កស្លាប់នៅទីតាំងកន្លែងកើតហេតុតែម្ដងប្រយើងបាទបាទប្រមើលជិះសៀមកចៃប្លែកបាទម្នាក់មួយផងបាទនោះសອບប្រយើងអើយបាទគួររន្ធត់ខ្លាំងមែនទែនបាទគួររន្ធត់ខ្លាំងមែនទែនបាទបាទនេះបាទប្រយើងអើយបាទនេះបាទឲ្យទៅជើងតិចចុះបាទសាមុខបាក់ខ្មិញបាក់អីខ្ទេចតែម្ដងបាទនឹងស្លេកឲ្យបាទម៉ូតូគាត់ស្គប់2ពណ៌សបាទដែលពាក់ផ្លាលេខភ្នំពេញ 1GM បាទ70គាត់នឹង48បាទម៉ូតូស្គប់2បាទផ្លាលេខភ្នំពេញ 1GM បាទ70គាត់នឹង48បាទគាត់បានស្លាប់បាត់បង់ជីវិតហើយប្រហែលយើងបាទជួយ share បានចែកម្លេចបាទពួកមីមនេះអុយអ្នកមួយផងប្រហែលយើងបាទ1បាទបាទបុកតុបនឹងបាទដែកអានាងដែលគេជួជុលលូប្រហែលយើងបាទបាទប្រិមិត្តនេះគឺជាស្លាកលេខម៉ូតូជនរងគ្រោះតែបានស្លាប់បាត់បង់ជីវិតគឺពាក់ស្លាកលេខភ្នំពេញ 1GM 7/48 ប្រិមិត្តបាទពួកការពារដែរនៅតែបាទបុកបាទស្លាប់តែម្ដងទៅយើងប្រសាបាក់កោនេះបាក់កោស្លាប់ទៅហើយនេះបាទទុកនឹងអានាងដែលគេបាទដាក់ធាំងសម្រាប់ធ្វើលូធ្វើអីហ្នឹងប្រយើងបាទនេះបាទនេះបាទសម្រាប់តែគេធ្វើលូធ្វើអីហ្នឹងបាទឲ្យជីមកបុកបាទដួលបាក់កោស្លាប់តែម្ដងឥឡូវបាក់មិញបែកតិចប្រយើងបាទឥឡូវមិនទាន់ស្វែងរកសាច់ញាតិគាត់ឃើញឥឡូវទេប្រជាជនមិនទាន់ស្វែងរកសាច់ញាតិគាត់ឃើញឥឡូវទេបាទឥឡូវគឺថាមានអវត្តមានបាទអាចកិច្ចសមត្ថកិច្ចបាទមូលដ្ឋានបាទនឹងជំនាញស្រាចោបាទក៏ចុះដល់ចំណុចទីតាំងកាត់ហេតុនេះដើម្បីស្វែងរកអត្តសញ្ញាណដើម្បីតាក់ទងទៅបាទសាច់ញាតិសពដើម្បីបាទមកទទួលសពយកទៅធ្វើបុណ្យតាមប្រពៃណីនៅសារគាត់បកខ្លួនឯងបើកមុខបាទដល់ខ្លួនឯងនៅសារបាទប្រជាជនគេស្រាប់ហើយបាទកន្លែងគេជួជុលបាទផ្លូវនីមួយៗគេដាក់បារះដាក់អីឲ្យបាទជាផ្លាកបាទសញ្ញាយើងឃើញថាខាងមុខមានគ្រោះថ្នាក់ខាងមុខមានហានិភ័យតែយើងជិះនៅកន្លែងគេគិតអីមើលអីនេះបាទនឹងលឿនប៉ុណ្ណាទេបណ្ដាបារះប៉ុណ្ណាណីទេបាទថាគេមកដាក់បារះទៅសមថាជីបុកពលយើងបាទបារះនេះប៉ុណ្ណាណីបាទគេដាក់បន្ថយលឿនដាក់ភ្លើងបាទសញ្ញាអីមើលតែគាត់ជិះយ៉ាងម៉េចព្រោះយើងបាទមិននឹងជ្រែយ៉ាងម៉េចអីយ៉ាងម៉េចទេបាទបុកបារះធ្លុះចូលបណ្ដាលឲ្យបុកបាននោះអាដែករនាំងដែលគេធ្វើបាទសម្រាប់បូមទឹកបូមអីចេញដើម្បីជួសជុលធ្វើលូធ្វើអីហ្នឹងព្រោះយើងបណ្ដាលឲ្យបាក់កោស្លាប់នៅទីតាំងកន្លែងកើតហេតុនេះតែម្ដងបាទទីតាំងនេះកើតឡើងតាមដោយផ្លូវបាទ2004ដែលនៅបាទស្កាត់បាទអូបាយកោមកខណ្ឌសែនសុខរាជធានីភ្នំពេញតែម្ដងបាទជាស័យថាបាទថាបាទរឿងបាទវាសកកបន្តិចជាស័យផងដែរបាទរឿងកាហែមបាទជាស័យបាទឥឡូវកោខ្ញុំបានមកតែនប្រមយើងបាទនៅចំណុចបាទទីតាំងកាត់ហែកកលើបាទណាស់ប្រមិត្តចូលរួមបានសៀររចៃប្លែកបាទពួកមីម្នាក់មួយផងប្រមយើងបាទរសាយោមមិនអាចបាទប្រិតរូបភាពបាទសອບអត់ទេរសាបាទរូបភាពសອບគួរឲ្យរន្ធត់ខ្លាំងមែនតែនបាទយើងមិនអាចប្រចាំងនឹងបាទផ្សាយបាទសອບអត់ទេរសាបំរាំ Facebook យើងក៏ផ្សាយយើងលើសកូកាបាទក្រុមហ៊ុននឹងធ្វើការបំលុកបាទចោលតែម្ដងអញ្ចឹងយើងការពារមុនបាទបាទគាត់ក្មេងទេប្រពន្ធយើងក្មេងទេបាទអាយុត្រឹមតែ20ជាងទេប្រពន្ធយើងត្រឹមតែ20ជាងទេបាទគាត់បើកបរតាមបណ្ដោយផ្លូវ2004នេះបាទពីកើតពីត្បូងមកជើងបាទពីស្តុបណូតព្រីតឡើងទៅស្តុបណូគីវិញបាទព្រោះបណ្ដោយចំណុចហ្នឹងថាមានបាទប្រាសដែលបាទខាងបាទបាទខាងនេះក្រសួងបាទសាធារណការគាត់ធ្វើបាទផ្លូវហ្នឹងជួសជុលលួយហ្នឹងដែល
បាទគេដាក់ប្រាស់ត្រឹមត្រូវដែរតែគាត់បាទបើនិយាយរួមលឿនតែម្ដងប្រយោគបាទបើអត់មានការប្រុងប្រយ័ត្នត្បងបាទនេះបាទគេដាក់ភ្លើងបាទសញ្ញាអីត្រឹមត្រូវបាទដាក់ប្រាស់ត្រឹមត្រូវណាបាទខាងបាទខាងតឹងពីមុខបាទចំហៀងបាទបងប្អូនធ្វើត្រាចោមកខាងតែគាត់នឹងបើកតាមភីយ៉ាងម៉េចទេបាទនេះបាទភ្លើងនេះបាទភ្លើងត្រាចោដាក់ទាំងសងខាងតែម្ដងបាទគាត់បើកលឿនមែនតែនបាទបើកលឿនមែនតែនបាទមិនអងទេបាទគាត់ជ្រុលបបុកបរះបាទតែគេដាក់ធ្វើផ្លូវទៅអីហ្នឹងបាទមិនដល់ឲ្យជ្រុលតបុកនឹងអានាងបាទទុបបាទផ្លូវទុបដីកម្អួយបាក់ហ្នឹងបាទតែគេធ្វើការជួសជុលលូបាទចាក់លូថែមហ្នឹងបាទមិនដល់ឲ្យទុបបាក់កស្លាប់នៅបាទជាប់នឹងកលៀតម៉ូតូនឹងតែម្ដងបាទបាទកាលនេះគូអររធុលខ្លាំងបាទតែមុខគាត់បាក់ថ្មីអីខ្ទេចប្រហែលយើងបាទចូលរួមបាទបាទបាទគ្រប់ច្បាប់តារាចរទាំងអស់គ្នាប្រហែលយើងបាទខ្ញុំមានអីទេបាទមានតែបាទចូលរួមបាទរំលឹកទុកពីក្រុមគ្រួសារសពផងដែរបាទមានតែអីទេបាទបាទកថាមរយៈនឹងស្លាប់មែនទែនប្រហែលយើងបាទស្លាប់មែនទែនបាទសម្ញនឹងស្លាប់បាទផ្លូវត្រង់មួនដែរបាទចិត្តនឹងបាទពីពណ៌2004ណាទេបាទសម្ញនឹងឡានដូចជាឡានហ៊ីយ៉ុនដៃបាទក្លុកបាទបោដោយបាទបាទដូចគាត់ក្មេងនេះប្រហែលបាទយុវជនចុះបាទគាត់ក្មេងណាទេបាទបើកបុកម៉ូតូបាទបងប្រុសអ្នកជីយ៉ាម៉ាហាស្វីណូសម្ញនឹងបាទបុកអូច្រាមហើយបណ្ដាលស្លាប់បាត់បង់ជីវិតដែរបាទបាទសម័យហ្នឹងគាត់បុកនៅចំចៅស្ទឹងបច្ច័យ3បាទស្ទឹងបច្ច័យ3បាទព្រមបន្ទល់នៅមួយអូបៃកងដែរព្រមយើងបាទបាទក្រាសបមើលចង់ឃើញនេះគឺសាផ្ទុកបាទនោះជាមួយម៉ូតូបាទផ្ទុកជាមួយម៉ូតូបាំងម៉ូតូបាត់ហើយគាត់ថាបាក់កស្លាប់បាទឈាមបាទដុំដាប់ពេញនឹងតែម្ដងបាទបណ្ដាលឲ្យថ្មីនឹងបាក់តិចតិចព្រោះយើងបាទចេញថ្មីមកក្រៅក៏ហើយបាទឃើញកណីសពហ្នឹងគួរឲ្យរំធត់ខ្លាំងមែនតើព្រោះយើងបាទដោយសារយើងមិនអាចចាប់បាទបាទខ្ញុំមិនអាចចាប់បាទរូបភាពសពបានទេព្រោះយើងដោយសារបាទកូកាបាទរបស់ Facebook គាត់នឹងធ្វើការចាប់បាទបាទខ្ញុំចង់ផ្សាយចង់ឃើញមុខសពណាស់តែមិនយើងមិនអាចបាទចាប់បាទនឹងរូបភាពសពបានដោយសារកណីសពគួររន្ធត់បាទអញ្ចឹងគូការបាទបាទ Facebook គាត់នឹងធ្វើការចាប់នឹងធ្វើការរំលុកបាទភ័យយើងចោលយើងធ្វើការបាទមិនបាទគ្រប់គូការបាទរបស់បាទហេណថយមកទៀតថ្ងៃនេះម៉ូតូបុកកង់ថ្ងៃនេះម៉ូតូបុកកង់ស្លាប់បាទនេះម៉ូតូដែរបងបុកនៅណាដែរបងបុកនៅណាដែរបងតែមិនច្បាស់ថាមានពន្លឺគ្រប់គ្រាន់ទេបាទនេះសອບនេះបាទគាត់នៅក្មេងទេទើបអាយុ20ជាងទេបាទគាត់ពាក់អាវសបាទខោជើងវែងបាទពណ៌ខ្មៅបាទសុភីពណ៌សបាទពាក់មួកកាពីដែរបាទទុំមិនរួចទេដោយសារគាត់បោកខ្លាំងបាទបោកខ្លាំងមិនដាល់ឲ្យបាក់កស្លាប់បាទនៅទីតាំងកន្លែងកាត់ហេតុនេះតែម្ដងបាទបាទអញ្ចឹងខ្ញុំបញ្ជាក់ផ្លាកលេខម្ដងទៀតលោកបងប្អូនយើងស្គាល់បាទអត្តសញ្ញាណស្គាល់ផ្លាកលេខម៉ូតូអញ្ចឹងព្រមយើងបាទបាទម៉ូតូគាត់ពាក់ផ្លាកលេខខ្ញុំដាក់ម្នេះហើយឃើញផ្លាកលេខម៉ូតូតិចបាទមកឃើញសពបាទនេះផ្លាកលេខម៉ូតូបាទភ្នំពេញ 1GM 370គុតនិង48បាទនេះមកយើងបាទនេះបាក់លេខម៉ូតូបាទប្រមាណជួយ share ផងបាទ
ព្រោះដងដល់ក្រុមគូសាបាទសាជីវិតបោះសពបាទនេះសពបាទបាក់កស្លាប់អត់ហើយនេះបាទនេះបាទផ្ទុកជាមួយអានាងដៃនេះអានាងដៃដែលគេធ្វើបាទកបោយបាក់ដីបាក់អីហ្នឹងយើងសម្រាប់ចាក់លូចាក់អីនេះបាទនេះបាទអានាងដែលបាទគឺការបុកបាទចូលទំលុងបោយបាក់ដីបោយស្រុតដីបាទសម្រាប់គឺការបូមចាក់លូចាក់អីហ្នឹងបាទនេះបាទនេះសອບជើងសອບបាទជាប់ពវៀនវានឹងម៉ូតូតែម្ដងបាទបើស្លាប់បាត់ហើយព្រោះយើងបាក់កោតិចតែម្ដងបាទនៅណាវិញបងនៅផ្លូវ2004បងផ្លូវ2004នៅជិតបរិយអុកកេដេដែរបាទបាទនៅជិតបរិយអុកកេដេដែរទេបាទនៅផ្លូវ2004នៅសកាត់អូបេកអមកខណ្ឌ30តោដូចជាផ្លូវអូបាទបងមកបាទណាបងដល់ដែរដល់សាមុនហ្នឹងមេឃទៅភ្លៀងបងភ្លៀងទំរាំងមិនដែរហ្នឹងអញ្ចឹងបាទភ្លៀងទំរាំងដែរអញ្ចឹងបងប្អូនយើងបាទនៅធ្វើការដែរដល់រាំងទៅស្រួលទៅបាទស្រួលបងប្អូនយើងធ្វើការអញ្ចឹងបងហ្នឹងហើយដល់សាមេឃភ្លៀងបាទធ្វើការបាទណាស់មុខខ្លាំងទៀតណាស់ភ្លើងបាទនោះបាទស្រាចោគេចូលទៅកលៀតតែម្ដងនោះនោះភ្លឹបភ្លែតភ្លឹបភ្លែតនោះបាទនេះភ្លើងស្រាចោគេដាក់ខាងមុខនោះទាំងអស់បាទនោះបាទភ្លឹបភ្លែតភ្លឹបភ្លែតរកណាស់មុខចូលទៅបាទកលៀតនឹងម៉ូតូតែម្ដងបាទភ្លើងនោះបាទអូយបាទជិះលឿនមែនតើយើងបាទជិះលឿនមែនតើបាទហ្នឹងហើយចឹងក្នុងពពកយើងបាទបោកុំលឿនពេកតិចតិចបានហើយបាទមើលមុខអីផងបាទដឹងតែមានខាងមុខមានគ្រោះថ្នាក់មានហានិភ័យហើយបាទយើងបាទបថយលឿននេះទៅកុំមូយោមូយោដល់ដាក់បុកទៅឃ្លីប្រាស់តែម្ដងនេះព្រមយើងបាទប្រាស់នេះដាក់បាទចំណុចនេះបាទដាក់ចំណុចនេះខាងឲ្យបុកទៅឃ្លីប្រាស់នេះតែម្ដងនេះបាទបាទប្រាស់នេះបាទបុកទៅឃ្លីបាទម្ដងម៉ូតូហ្មងព្រមយើងបាទលើសមត្ថកិច្ចជាការលើកដាក់ខាងនោះដល់បុកវាជើងប្រាស់តែម្ដងព្រមយើងបាទគួរធម្មតាទេបាទបាទសាសបបកកបាទនឹងបាក់ថ្មិញតិចហើយជួមមុខយកអីហើយសាស្លាប់បើព្រោះយើងអញ្ចឹងមើលមុខមិនសូវស្គាល់ដែរបាទហើយអញ្ចឹងបងប្អូនណាស្គាល់អសញ្ញាណម៉ូតូអីបាទគួយសៀសៀផងលោស្គាល់អីអញ្ចឹងព្រមយើងបាទអញ្ចឹងម៉ូតូគាត់ពាក់ផ្លាក់លេខម៉ូតូគាត់ស្គូ2ពណ៌សបាទពាក់ផ្លាក់លេខភ្នំពេញ 1GM បាទ70គុណនឹង48បាទបាទគឺថាសំមិញស្លាប់ 2-3 កណីដែរឥឡូវមួយទៀតហើយបាទស្លាប់មួយទៀតហើយបាទមុនមេឃភ្លៀងភូមិភ្លៀងនឹងព្រោះយើងបាទឡាយពួយកពួយកបាទឥឡូវបាទស្លាប់បាត់ហើយព្រោះយើងបាទបាទឡើយមិនទាន់ fail អតសញ្ញាណបាទគាត់ឃើញឥឡូវទេបាទតែញាគោមិនទាន់តាក់ទងបានដែរចូលឡាយអីបាទកណៃនេះគាត់បើកបកតខ្លួនឯងទេបាទបុកបរះដែលបាទខាងបាទក្រសួងសាធារណការគាត់ជួសជុលផ្លូវហ្នឹងបាទជួសជុលលូហ្នឹងបាទបណ្ដាលឲ្យបុកធ្លីបរះបាទផ្ទប់ជាមួយរនាំងបាទបាំងបាទកម្ោចបាក់ដីបាទបណ្ដាលឲ្យបាក់កស្លាប់នេះទាំងកន្លែងកាត់ហេតុតែម្ដងបាទប៉ុន្មានជួយរួមបានសៀតចែករំលែកបាទពលមានម្នាក់ទៅផងបាទបាទនៅយ៉ាងម៉េចទេបាទមានយ៉ាងម៉េចទេរសារគាត់បាទបើកបោបាទបកោដល់ខ្លួនឯងអញ្ចឹងបាទមានចាំសាច់ញាតិមកបាទចាំសាច់ញាតិមកសមត្ថកិច្ចគាត់ធ្វើការបាទគាត់ក្រត់ហេតុបាទធ្វើតាមជំនាញហើយបុគ្គលសពអោយទៅបាទខាងបាទគ្រួសារយកធ្វើបន្តតាមប្រវៃនេះព្រោះយើងរសារគាត់បកោខ្លួនឯងទេបាទ
បាទនោះសពព្រោះយើងកប់នឹងម៉ូតូតែម្ដងបាំងម៉ូតូបាត់ហើយបាទនៅកលៀតបាទម៉ូតូនោះតែម្ដងបាទបាទអញ្ចឹងក្រុមពលរបស់យើងបាទបងសូមមេត្តាប្រុងប្រយ័ត្នពស់ទាំងគ្នាបាទបងសូមមកជះជាស្រ័យគ្នាបាទបងកុំលឿនពេកបាទបងសូមរត់ច្បាប់រាជរនឹងភ្លើងប្រាក់រាជរបាទទើបមានសារាចរនេះកាលឡើងបាទមួយទៀតដែរបាទបងកុំភាសាគ្រឿងស្វឹងបាទស្វឹងសូមបាទបងបាទបាទបងសូមបាទបុកពេញយើងបងស្គាល់អាសញ្ញាណគាត់ណាបងបងគាត់អាសញ្ញាណគាត់ណាបងអូអញ្ចឹងតួនាទីអាចញ៉ាំគាត់ទេបងណាអូខេអូខេបាទឥឡូវមិនតួនាទីស្គាល់អាចញ៉ាំគាត់ឥឡូវទេបងយើងអញ្ចឹងសាច់ញាតិនឹងតាក់ទងការមកមកទេបងយើងបាទយើងយូរដែរបាទតែមើលបាទចាងជំនាញក្រុងមកសិនព្រោះយើងបាទតែមើលខាងជំនាញបាទត្រាចុះក្រុងមកសិនបាទដើម្បីបាទមកទៅការពវែងនឹងធ្វើការតាមជំនាញមកគាត់នឹងតាក់ទងបាទទៅសាច់ញាតិបាទបាទគាត់បាទដើម្បីមកទទួលសពយកទៅធ្វើបុណ្យតាមប្រពៃណីបាទបាទទីតាំងនេះកាលឡើងតាមមកដោយផ្លូវបាទ2004ព្រមយើងដែលនៅបាទស្កាត់អូបៃកអមមកខណ្ឌសែនសុខរីទីភ្នំពេញគឺគាត់បាទជីកបកលខ្លួនឯងបាទបើកលឿនក៏បុកបាទបរាសដែលគេបាក់បាំងបាទជួសជុលផ្លូវជួសជុលលូហ្នឹងបណ្ដាលឲ្យធ្លាយបាទទៅបុកនឹងអានាងដែកបណ្ដាលឲ្យបាក់កស្លាប់នៅទីតាំងកន្លែងកើតហេតុនេះតែម្ដងបាទព្រមយើងបាទកន្លែងនេះមានដាក់ស្រាចោដាក់អានាងត្រឹមត្រូវណាព្រមយើងដាក់ភ្លើងស្រាចោភ្លុកភ្លែតភ្លុកភ្លែតបាទ3-4នោះដាក់បុកធ្លីតែម្ដងបាទបុកធ្លីតែម្ដងហើយយើងបើកលឿនប៉ុណ្ណាទេព្រមយើងដាក់បុកធ្លីបរាស់ទៅផ្ទប់មួយអានាងដែកនោះបាទបាក់កស្លាប់តែម្ដងព្រមយើងបាទបាទប្រមុខជួរួមមកលសៀនចៃអ្ល្លេចបាទពលមេម្នាក់មួយផងនៅបងយើងបបោសុំតាមប្រមុខយ៉ាត់ពស់ថោគ្នាបាទបបោសុំរុចបត្រចរនឹងភ្លើងប្រាក់រាចរទើបមានស្រាចរនៅកាលឡើងបាទមួយទៀតដែរបបោកុំសាក់គ្រឿងស្វឹងបាទស្វឹងសោកបបោបាទបបោបបោសោកកបបុកព្រោះយើងបាទអរគុណណាស់ប្រមុខយ៉ាងកណីបាទបាទនេះបាទទុកទូរនតិឲ្យខាងសមត្ថកិច្ចជំនាញគាត់ធ្វើការតាមជំនាញរបស់គាត់បាទបោះជក់បាទយើងទំនាក់សារពលមានបាទមកគាត់តែផ្សព្វផ្សាយពីកណីចរាចរដែលបរោះម្នាក់បាទជិះម៉ូតូស្គូពីបាទបណ្ដាបើកបលលឿនដល់បុកនឹងបរាស់ដែលបាទគេធ្វើផ្លូវធ្វើលូនឹងបណ្ដាឲ្យបាទទុបនឹងអានាងដែកបាទបណ្ដាបាក់កស្លាប់នឹងទាំងកន្លែងកើតហេតុនេះតែម្ដងបាទអញ្ចឹងពួកយើងចូលរួមបាទនឹងសៀវចៃលើកឲ្យបងប្អូនយើងបានដឹងបានយល់បាទបើកបោសូមប្រយ័ត្នសូមប្រយ័ត្នបើកបោកំលឿនបើកបោបាទសូមជះជាស្រ័យនឹងគ្នាបាទហើយយើងបើកបោមិនប្រយ័ត្នមិនប្រយ័ត្នបើកបោមិនជាស្រ័យគ្នាហ្នឹងបាទវាអញ្ចឹងឯងបាទប្រជាបាទបុករបួសបុកស្លាប់បុករបួសបុកស្លាប់ជារៀងរាល់ថ្ងៃតែម្ដងបាទបាទអរគុណណាស់ប្រិមិត្តយ៉ាងកណីបាទទុកទូរនាទីឲ្យខាងសមត្ថកិច្ចចុះប្រិមិត្តយ៉ាងបាទអរគុណណាស់ប្រិមិត្តគណៈបនេះបាទជុំបានបាទក្រុមកងងារបាទទ្វី13បាទសូមបិទបញ្ចប់កាលាយតែប៉ុណ្ណេះប្រិមយើងបាទមុននឹងបញ្ចប់គូក្រែអំណរគុណដល់ប្រិមិត្តដែលយងគ្រប់គ្រងរកការផ្សាយផ្ទាល់ពីអង្គភាពសាព័ត៌មានសូមមួយទ្វារឡាញផងដែរហើយខ្ញុំសូមអរជាស័យផងដែរខ្ញុំមកថាបាយទៅមានពាក្យសម្ដីណាលូលូខខាត់ណាំសំរុំក៏សូមអរជាស័យដល់ពុកម៉ែបងប្អូននិងប្រិមិត្តគុំឯកឋានមកដែរបាទគណៈពេលនេះខ្ញុំបាទសូមអរគុណបាទសូមគោរពលា